បច្ចេកទេសទី24ឬក៏របៀបទី24សម្រាប់ថ្នាំផលិតជាបាទឹកនោមផ្អែមតាមក្បួនតម្រាវេជ្ជសាស្ត្របុរាណក្បួនឱសថបុរាណដូនតាខ្មែរយើងលោកប្រើរឹសកំប៉ោកបូកជាមួយនឹងគ្រាប់ព្រីងយកទៅហាលថ្ងៃឲ្យស្ងួតហើយយកមកលាយក្នុងបរិមាណប្រហាក់ប្រហែលគ្នាយកមកដាំទឹកហូបឬក៏ស្ងោរហូបអញ្ចឹងយើងដាក់មកមុខមកក្តាប់មកក្តាប់តឹងមកក្តាប់ក្តាប់ដៃយើងមកក្តាប់តឹងនេះគ្រាប់ព្រីងក៏មកក្តាប់ឲ្យនឹងរឹសកំប៉ោកហ្នឹងក៏មកក្តាប់ដៃមកពេញមកយកទៅហាលថ្ងៃស្ងួតឬស្ងោរហូបអញ្ចឹងហូបតតែជាពូកាយស័ក្តិសិទ្ធិណាស់ឆ្នាំនេះ